មកមើលទស្សនវិជ្ជាខ្លះខ្លះនៅក្នុងពិធីហែចំនួនថ្ងៃមង្គលការអោសុគន្ធកញ្ញានៅពេលព្រឹកនេះគួរឲ្យរីករាយបំផុតដោយថ្ងៃរៀបអាពាហ៍ពិពាហ៍កញ្ញាអោសុគន្ធកញ្ញានៅព្រឹកមានអធិបអធិមនិងសប្បាយរីករាយជាខ្លាំងដោយមានភ្ញៀវកិត្តិយសជាច្រើនបានចូលរួមតាំងពីព្រឹកព្រលឹមតែម្ដងជាស្ដែងមិនត្រឹមតែសាច់ញាតិចិត្តឆ្ងាយចូលរួមនោះទេឃើញថាមានវត្តមានបុគ្គលល្បីៗសំខាន់នៅក្នុងសង្គមនិងតារាល្បីៗជាច្រើនដួងបានចូលរួមនៅក្នុងកម្មវិធីហើយចំនួននីវលាប្រាក់នេះផងដែរហើយមើលទៅកាន់តែអធិកធមតែម្ដងបាទគុណមើលសកម្មភាពកម្មវិធីទាំងមូលគឺមានភាពអ៊ូអរខ្លាំងទាំងកូនក្រមុំនិងកូនកំលោះដ៏ស្រស់ស្អាតញញឹមទាំងរីករាយឥតឧបមាគួរឲ្យដឹងផងដែរថាសម្រាប់កម្មវិធីអាពាហ៍ពិពាហ៍កញ្ញាអសកុនកញ្ញាត្រូវបានរៀបចំឡើងនៅក្នុងស្ថាគាររំដាប់ផ្កាយ5ភ្នំពេញសុខាឯខ្ទង់ចំណាយគឺច្រើនមិនធម្មតានោះទេតោះមកមើលទស្សនវិជ្ជានឹងទាំងអស់គ្នា